រួមគ្នាកែបរួមគ្នាបង្កបង្កើនផលមានអីជួយឧបត្ថម្ភគ្នាទៅវិញទៅមកកុំឲ្យជីកជាន់គ្នាគឺបានគេថាកំចាត់ការជីកជាន់និយាយមួយម៉ាត់កំចាត់ការជីកជាន់ក្នុងសង្គមលោកនួនជាជាអនុលេខាបកនៃបកកុម្មុយនីកម្ពុជាជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍និងជាគណៈកម្មាធិការមជ្ឈមបកកុម្មុយនីកម្ពុជាជាប្រធានសភាប្រជាជននៃរបបកម្ពុជាប្រជាធិបតេយ្យក៏ត្រូវបានគេស្គាល់ជាសាធារណៈថាជាបងធំទី2បន្ទាប់ពីលោកប៉ុលពតដែលជាអ្នកដឹកនាំក្នុងអំឡុងឆ្នាំ1975ដល់ឆ្នាំ1979លោកបានទទួលមរណភាពនៅល្ងាចថ្ងៃទី4ខែសីហាឆ្នាំ2019ក្នុងជំន្នមអាយុ93ឆ្នាំនៅក្នុងមន្ទីរពេទ្យរុស្ស៊ីដោយឡែកមុននឹងមានឈ្មោះល្បីល្បាញដោយសពថ្ងៃនេះតើលោកមានប្រវត្តិការងារនិងប្រវត្តិការសិក្សាបែបណាសូមស្ដាប់ការបកស្រាយរបស់សង្ខេបដូចតទៅលោកនួនជាមានឈ្មោះដើមឡាវកំរូនក្រោយមកបានបដូរទៅជាឡាវឌីដែលប្រជាជនស្គាល់ជាទូទៅថានួនជាប៉ុន្តែគាត់មានឈ្មោះហៅម្យ៉ាងទៀតហៅថាខ្នុចគឺជាឈ្មោះដែលម្ដាយរបស់គាត់ស្រឡាញ់បំផុតលោកនួនជាកើតនៅថ្ងៃទី7ខែកក្កដាឆ្នាំ1926នៅភូមិវត្តកោឃុំវត្តកោស្រុកសង្កែខេត្តបាត់ដំបងលោកនួនជាគឺជាកូនទី3ក្នុងចំណោមបងប្អូន9នាក់លោកនួនជាមានឪពុកឈ្មោះឡាវលាវនិងម្ដាយឈ្មោះដូចពីឪពុករបស់គាត់គឺជាអាជីវករជួញដូរដាំពោតនិងប្រកបអាជីវកម្មផ្សេងៗទៀតចំណែកឯម្ដាយរបស់គាត់វិញគឺជាជាងកាត់ដេរនិងជួយធ្វើការងារឪពុករបស់គាត់ដែរក្រុមគ្រួសាររបស់លោកនួនជាគឺជាក្រុមគ្រួសារដែលមានជីវភាពធូរធារប៉ុន្តែក្រុមគ្រួសារគាត់ក៏បានឆ្លាក់ខ្លួនជំពាក់បំណុលយ៉ាងច្រើនបន្ទាប់ពីសេដ្ឋកិច្ចបានធ្លាក់ចុះក៏សង្គ្រាមលោកលើកទី1ជីតារបស់លោកនួនជាគឺជាចិនទីជាវមកពីសានតូនៃប្រទេសចិនចំណែកឯជាដូនរបស់គាត់វិញគឺជាជនជាតិខ្មែរដោយសារតែមានឈាមជ័រជាចិនផងនិងខ្មែរផងលោកនួនជាត្រូវបានចិញ្ចឹមបីបាច់នៅក្នុងគ្រួសារចម្រុះវប្បធម៌និងប្រើប្រាស់ភាសាខ្មែរក្នុងការប្រាស្រ័យទាក់ទងគ្នារាល់រដូវបុណ្យសាសនារបស់ប្រទេសទាំងពីរម្ដងម្ដងក្រុមគ្រួសាររបស់គាត់តែងតែជួបចំសែនព្រេងទៅតាមប្រពៃណីទំនៀមទម្លាប់របស់ប្រទេសនីមួយនីមួយនៅពេលបុណ្យសំពះព្រះខែឬបុណ្យឆេងមេងក្រុមគ្រួសាររបស់លោកនួនជាបានបន់ស្រន់តាមបែបចិនថ្វាយដល់ដូនតារបស់គាត់ហើយក្រុមគ្រួសាររបស់គាត់ក៏បានគោរពបូជាព្រះពុទ្ធសាសនានិងសែនព្រេងទៅតាមទំនៀមទម្លាប់ខ្មែរដែរលោកនួនជាបានរៀនភាសាចិនតិចតួចបំផុតទោះបីជាគាត់មានខ្សែស្រឡាយជាជនជាតិចិនក៏ដោយលោកនួនជាបានរៀបការជាមួយលោកស្រីលីកំផ្សេងដែលមានស្រុកកំណើតនៅក្នុងខេត្តកំពង់ឆ្នាំងនិងជាប់ខ្សែស្រឡាយជាជនជាតិចិនដែរគាត់មានកូនចំនួន4នាក់ដោយកូនចំនួន3នាក់ជាកូនបង្កើតនិង1នាក់គឺជាកូនចិញ្ចឹមនៅក្នុងរបបខ្មែរក្រហមលោកនួនជាត្រូវបានគេហៅឈ្មោះខុសខុសគ្នាដោយប្រើនាមត្រកូលរបស់គាត់នួនហៅថាបងនួនឬអ៊ំនួនរីឯអ្នកខ្លះទៀតហៅគាត់ថាតាប្រហុកព្រោះគាត់ចូលចិត្តហូបប្រហុកបន្ទាប់ពីរបបខ្មែរក្រហមលោកនួនជាត្រូវបានគេស្គាល់ថាជាបងធំទី2ឬជាអគ្គតិជននៅក្នុងរបបខ្មែរក្រហមនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2ខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាត្រូវបានគ្រប់គ្រងដោយប្រទេសថៃក្នុងចំណោមខេត្តទាំងនោះខេត្តបាត់ដំបងក៏ជាខេត្តមួយដែលស្ថិតក្រោមការគ្រប់គ្រងរបស់ថៃដែរប្រជាជននៅក្នុងខេត្តបាត់ដំបងនាពេលនោះត្រូវបានរដ្ឋាភិបាលថៃផ្ដល់សិទ្ធិជាតិជាជនជាតិថៃឲ្យដោយស្វ័យប្រវត្តិលោកនួនជាក៏បានទទួលសិទ្ធិជាតិថៃដែរក
្នុងអំឡុងពេលនោះលោកនួនជាមានអាយុប្រហែល15ឆ្នាំតែប៉ុណ្ណោះហើយគាត់ក៏មិនសូវបានចាប់អារម្មណ៍នឹងព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាដែរបន្ទាប់ពីលោកនួនជាបានបញ្ចប់សាលាមជ្ឈមសិក្សានៅក្នុងខេត្តបាត់ដំបងគាត់ក៏បានចាក់ចេញទៅទីក្រុងបាងកកប្រទេសថៃដើម្បីរស់នៅនឹងបន្តការសិក្សារបស់គាត់នៅពេលទៅដល់ប្រទេសថៃលោកនួនជាបានរស់នៅជាមួយព្រះសង្ឃនៅក្នុងវត្តបញ្ចាមាបូភិតដែលព្រះសង្ឃទាំងនោះក៏បានធ្វើដំណើរមកពីខេត្តបាត់ដំបងដូចលោកនួនជាដែរលោកនួនជាបានរស់នៅក្រោមការមើលថែរក្សារបស់ព្រះសង្ឃទាំង3អង្គនោះបន្ទាប់មកក៏បានចូលឈ្មោះចូលរៀននៅក្នុងសាលាមជ្ឈមសិក្សារបស់រដ្ឋាភិបាលថៃដែលមានឈ្មោះថាសាលាវត្តបញ្ចាមាបូភិតដែលស្ថិតនៅក្នុងបរិវេណវត្តដែលគាត់បានរស់នៅក្នុងអំឡុងពេលនោះលោកនួនជាបានចាប់ផ្ដើមការសិក្សារបស់គាត់ត្រឹមកម្រិតថ្នាក់មធ្យមឆ្នាំទី5និងទី6ដែលការសិក្សានេះជាជំហានទូទៅរបស់សិស្សនីមួយៗដែលមានបំណងចង់បន្តការសិក្សារបស់ខ្លួនសម្រាប់ថ្នាក់ត្រៀមចូលសាកលវិទ្យាល័យនៅពេលចាប់ផ្ដើមចូលសិក្សានៅសាលាលោកនួនជាបានប្រើឈ្មោះរបស់គាត់ជាភាសាថៃថារុងលឺតឡាវឌីលោកនួនជាបានសិក្សានៅក្នុងសាលានោះអស់រយៈពេល2ឆ្នាំគឺចន្លោះឆ្នាំ1942ដល់ឆ្នាំ1943ដល់បញ្ចប់ការសិក្សាថ្នាក់មធ្យមសិក្សានៅដើមឆ្នាំ1944លោកនួនជាបានទទួលការឧបត្ថម្ភពីឪពុករបស់គាត់រាល់ការចំណាយលើការរស់នៅនិងការសិក្សានៅក្នុងប្រទេសថៃមិនយូរប៉ុន្មានលោកនួនជាក៏បានចូលឈ្មោះចូលសិក្សាថ្នាក់ទី7សម្រាប់វគ្គត្រៀមនៅសាកលវិទ្យាល័យធម្មសាស្ត្រនិងបញ្ចប់ការសិក្សាសម្រាប់វគ្គនេះនៅឆ្នាំ1946ជាមួយលទ្ធផលល្អប្រសើរនៅថ្នាក់ទី1ខែឧសភាឆ្នាំ1946លោកនួនជាក៏បានចូលឈ្មោះចូលរៀនផ្នែកច្បាប់នៅសាកលវិទ្យាល័យធម្មសាស្ត្រការសិក្សារបស់លោកនួនជាលើមុខវិជ្ជាច្បាប់របស់គាត់មិនសូវទទួលបានលទ្ធផលល្អទេព្រោះគាត់តែងតែប្រឡងធ្លាក់មុខវិជ្ជាមួយចំនួនមូលហេតុនៃការធ្លាក់ចូលខ្សោយនៃការសិក្សារបស់គាត់អាចថាគាត់មិនសូវមានពេលវេលាសម្រាប់ការសិក្សាដោយសារតែគាត់បានចូលប្រឡងក្នុងកិច្ចការនយោបាយនិងបម្រើការងារផ្សេងៗនៅក្នុងប្រទេសថៃក្នុងអំឡុងពេលដែលគាត់កំពុងតែសិក្សាចុងក្រោយលោកនួនជាបានបោះបង់ទាំងការងារនៅក្នុងប្រទេសថៃនឹងការសិក្សានៅសាកលវិទ្យាល័យធម្មសាស្ត្រហើយត្រឡប់មកចូលរួមធ្វើកិច្ចការនយោបាយនៅក្នុងប្រទេសកម្ពុជាវិញនៅក្នុងអំឡុងឆ្នាំ1950មុនឆ្នាំ1975លោកនួនជាបានចាប់ផ្ដើមចូលក្នុងកិច្ចការនយោបាយយ៉ាងសកម្មចាប់តាំងពីឆ្នាំ1940នៅពេលដែលគាត់បានទៅរស់នៅក្នុងប្រទេសថៃក្នុងអំឡុងពេលរស់នៅទីនោះលោកនួនជាបានចូលរួមក្នុងអង្គការយុវជនថៃដែលជាអង្គការមួយស្ថិតនៅក្រោមបក្សកុម្មុយនីនឹងជាទីកន្លែងមួយដែលបុរសនិងស្ត្រីវ័យក្មេងៗប្រមូលផ្តុំគ្នាដើម្បីធ្វើសកម្មភាពសង្គមជួយគ្នាទៅវិញទៅមកព្រមទាំងធ្វើការផ្លាស់ប្តូរទស្សនៈយោបល់រួមវងផានគឺជាអតីតសិស្សនៃសាកលវិទ្យាល័យធម្មសាស្ត្រនិងជាអ្នកដែលធ្លាប់បានរស់នៅជាមួយលោកនួនជាក្នុងបន្ទប់ជួលជាមួយគ្នាគឺជាអ្នកអញ្ជើញលោកនួនជាឲ្យចូលរួមក្នុងអង្គការយុវជនថៃរហូតបានក្លាយជាសមាជិកបក្សកុម្មុយនីស្តថៃក្រៅពីការងារនេះលោកនួនជាក៏បានបម្រើការងារជាមន្ត្រីរដ្ឋាភិបាលថៃធម្មតាម្នាក់ដែលមានតួនាទីជាស្មៀននៅក្នុងការិយាល័យគណៈនៃក្នុងនាយកដ្ឋានជំនះបញ្ជីទូទៅរបស់ក្រសួងហិរញ្ញវត្ថុថៃនៅចុងឆ្នាំ1947ក្រោយមកលោកនួនជាបានប្រឡងជាប់ធ្វើការងារនៅក្រសួងការបរទេសថៃហើយបានលាឈប់ពីការងារនៅក្នុងក្រសួងហិរញ្ញវត្ថុរយៈពេលប្រហែល1ខែប៉ុណ្ណោះបន្ទាប់ពីលោកនួនជាបានបំពេញការងារនៅក្រសួងការបរទេសថៃគាត់ក៏បានលាឈប់
ដែលនៅពេលនោះគាត់ក៏បានបោះបង់ចោលការសិក្សានៅសាកលវិទ្យាល័យធម្មសាដែរក្រោយមកលោកនួនជាបានផ្ទេរសមាជិកភាពរបស់គាត់ពីសមាជិកបកកុម្មុយនីសថៃទៅជាបកកុម្មុយនីសឥណ្ឌូចិនដើម្បីត្រឡប់មកប្រទេសកម្ពុជាវិញសម្រាប់ចូលរួមក្នុងការតស៊ូប្រឆាំងនឹងបារាំងដែលកំពុងតែដាក់អាណានិគមនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីប្រឡូកក្នុងវិស័យនយោបាយនៅក្នុងប្រទេសថៃលោកនួនជាបានត្រឡប់មកប្រទេសកម្ពុជាវិញដើម្បីចូលរួមក្នុងចលនាតស៊ូរបស់បកកុម្មុយនីសដោយទទួលបន្ទុកខាងឃោសនាបកក្នុងឆ្នាំ1950នៅក្នុងឆ្នាំ1959ទូសាមុតនួនជានិងប៉ុលពតបានចាប់ផ្ដើមដំណើរការបង្កើតបកកុម្មុយនីសថ្មីមួយដែលគោលការណ៍បកនេះគឺប្រជាធិបតេយ្យប្រមូលផ្ដុំនិងម៉ាក្ស-លេនីននិយមនៅក្នុងពេលចូលរួមក្នុងចលនាតស៊ូរបស់បកកុម្មុយនីសលោកនួនជាបានតាក់ទងយ៉ាងសកម្មជាមួយពួកកុម្មុយនីសវៀតណាមនិងចលនាខ្មែរអ៊ីស្រាអែលលោកនួនជាក៏បានទៅសិក្សាវគ្គនយោបាយនៅភាគខាងត្បូងនិងភាគខាងជើងនៃប្រទេសវៀតណាមដែរទោះបីជាមានការបង្កើតបកប្រជាជនបដិវត្តកម្ពុជាក៏លោកនួនជានៅតែជាសមាជិកក្នុងចលនាកុម្មុយនីសដដែលនៅក្នុងខែកញ្ញាឆ្នាំ1960លោកនួនជាត្រូវបានជ្រើសរើសជាអនុលេខាបកប្រជាជនបដិវត្តកម្ពុជាដែលក្រោយមកបានប្រោសឈ្មោះថាបកពលករកម្ពុជានិងបន្តមកទៀតប្រោសទៅជាឈ្មោះបកកុម្មុយនីសកម្ពុជាជាមួយសឡុតសនិងទូសមុទ្រប៉ុន្តែបន្ទាប់ពីបាត់ខ្លួនទូសមុទ្រនៅក្នុងឆ្នាំ1962លោកនួនជានៅតែកាន់តំណែងជាអនុលេខាបកដែលនៅពេលនោះពលពតបានក្លាយជាលេខាបកនិងប្រឡូកក្នុងវិស័យនយោបាយរហូតដល់ដណ្ដើមបានជ័យជំនះពីលន់នល់និងឡើងកាន់កាប់អំណាចនៅក្នុងឆ្នាំ1975នៅក្នុងឆ្នាំ1970លោកនួនជាបានចាក់ចែងពីទីក្រុងភ្នំពេញដើម្បីចូលរួមចលនាប្រៃម៉ាគីជាមួយមេដឹកនាំបកកុម្មុយនីសកម្ពុជាដូចជាប៉ុលពតសុនសេនតាម៉ុកនិងសោភឹមដោយបានបង្កើតទីស្នាក់ការកណ្ដាលរបស់ខ្លួននៅតាមខេត្តមួយចំនួនដូចជាខេត្តកំពង់ធំខេត្តកំពង់ចាមនិងខេត្តកំពង់ឆ្នាំងនៅរវាងឆ្នាំ1970ដល់ឆ្នាំ1975លោកនួនជាបានក្លាយជាអនុបញ្ជាការយោធាជាន់ខ្ពស់កងទ័ពប្រជាជននៃចលនារំដោះជាតិកម្ពុជានិងជាប្រធានផ្នែកនយោបាយរបស់កងទ័ពហើយថែមទាំងទទួលបន្ទុកក្នុងការទំនាក់ទំនងជាមួយវៀតណាមនៅអំឡុងខែមេសាឆ្នាំ1975លោកនួនជានៅជាមួយលោកប៉ុលពតនិងមេដឹកនាំយោធានៅនយោបាយសំខាន់សំខាន់មួយចំនួនទៀតរបស់បកកុម្មុយនីសកម្ពុជាដូចជាកុយធួនសាវភឹមតាម៉ុកនិងសុនសេនដើម្បីដឹកនាំកម្លាំងវាយកាន់កាប់ទីក្រុងភ្នំពេញបន្ទាប់ពីយោធាខ្មែរក្រហមទទួលបានជ័យជំនះនិងកាន់កាប់ទីក្រុងភ្នំពេញទាំងស្រុងប្រជាជនទាំងអស់ត្រូវបានខ្មែរក្រហមជម្លៀសចេញពីផ្ទះសម្បែងដោយបង្ខំប្រជាជនខ្លះបានស្លាប់នៅតាមផ្លូវរីឯអ្នកខ្លះទៀតត្រូវបានបែកពីក្រុមគ្រួសាររបស់ខ្លួនលោកនួនជាត្រូវបានប្រជាជនស្គាល់ថាជាបងធំទី2បន្ទាប់ពីលោកប៉ុលពតដែលមានតួនាទីជាអនុលេខាបកនៃបកកុម្មុយនីសកម្ពុជាជាសមាជិកពេញសិទ្ធិនៃគណៈកម្មាធិការមជ្ឈិមនិងជាគណៈកម្មាធិការអចិន្ត្រៃយ៍នៃបកកុម្មុយនីសកម្ពុជាជាសភិតំណាងឲ្យប្រជាជនថែមទាំងពេលខ្លះជានាយករដ្ឋមន្ត្រីស្ដីទីនៃរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យក្នុងឋានៈជាអនុលេខាមជ្ឈិមបកលោកនួនជាគឺជាមនុស្សទី2នៅក្នុងឋានានុក្រមបកនឹងត្រូវបានស្គាល់ថាជាបងធំទី2និងជាដៃស្ដាំរបស់លោកប៉ុលពតក្នុងនាមជាសមាជិកពេញសិទ្ធិលោកនួនជាអាចពិគ្រោះយោបល់និងរួមមតិសម្រាប់ពាក់ព័ន្ធនឹងបញ្ហាទាំងអស់ចំពោះទូនីតិជាសមាជិកគណៈអចិន្ត្រៃយ៍និងជាសមាជិកគណៈមជ្ឈិមលោកនួនជាបានចូលរួមប្រជុំកម្រិតខ្ពស់នានារបស់បកកុម្មុយនីសកម្ពុជាជាទៀងទាត់
ដែលធ្វើជាប្រចាំនៅមន្ទីរក1និងមន្ទីរក3និងថែមទាំងបានជួបប្រជុំប្រចាំខែនៅមន្ទីរក1ជាមួយនឹងកម្មាភិបាលថ្នាក់ដឹកនាំមកពីបណ្ដាភូមិភាគតំបន់ព្រមទាំងគណៈស្រុកដែរលោកនួនជាក៏បានជួបជាញឹកញាប់នៅក្រៅទីក្រុងភ្នំពេញជាមួយមេដឹកនាំស្វ័យយ័តនិងមេដឹកនាំភូមិភាគជាពិសេសនៅពេលសន្និបាតតាមតំបន់និងភូមិភាគលោកនួនជាគឺជាអ្នកទោសប្រវត្តិសាស្ត្រដែលបានចូលរួមចំណែកបង្កឲ្យប្រជាជនកម្ពុជាជាង2លានអ្នកបាត់បង់ជីវិតនិងបំផ្លាញប្រទេសកម្ពុជាស្ទើរតែទាំងស្រុងមនុស្សភាគច្រើនស្គាល់លោកនួនជាថាគឺជាបងធំទី2ឬជាមេដឹកនាំទី2បន្ទាប់ពីលោកប៉ុលពតនៅក្នុងអំឡុងនៃរបបខ្មែរក្រហមចន្លោះឆ្នាំ1975ដល់ឆ្នាំ1979លោកនួនជាគឺជាឆ្នាក់ដឹកនាំស្ថាប័នកម្ពុជាមួយរូបបានដឹកនាំប្រទេសអាស៊ានចូលក្នុងភាពអន្តរាយថែមទាំងបានចូលរួមប្រព្រឹត្តបទអូក្រិដ្ឋជាច្រើនមកលើប្រជាជនសូត្រង់និងបានបន្សល់ទុកនូវភាពឈឺចាប់រាប់មិនអស់ដល់ជនរងគ្រោះដែលនៅរស់រានមានជីវិតរហូតដល់បច្ចុប្បន្នលោកនួនជាមានសម្បល់សនិងជាប់ខ្សែស្រឡាយជាជនជាតិចិនដែលជារឿយៗគាត់បានបង្ហាញវត្តមាននៅក្នុងបន្ទប់សាវនាការនៃតុលាការខ្មែរក្រហមដោយស្លៀកសម្លៀកបំពាក់សមរម្យនិងពាក់វ៉ែនតាពណ៌ខ្មៅហើយអង្គុយនៅចំពីមុខកុំព្យូទ័រនិងឧបករណ៍បំពងសម្លេងថែមទាំងមានសន្តិសុខអង្គុយក្បែរដើម្បីជួយសម្រួលដល់ការធ្វើកាយវិការដោយសារតែគាត់ស្ថិតក្នុងភាពជារៀងរូបភាពរបស់លោកនួនជាភាគច្រើនត្រូវបានបង្ហាញនៅក្នុងទូរទស្សន៍ប្រព័ន្ធអ៊ីនធឺណិតថែមទាំងមាននៅលើកាសែតទាំងក្នុងប្រទេសនិងអន្តរជាតិដែរតុលាការខ្មែរក្រហមបានសម្រេចឃុំខ្លួនលោកនួនជាបណ្ដោះអាសន្ននៅថ្ងៃទី19ខែកញ្ញាឆ្នាំ2007ដោយសារតែគាត់គឺជាអតីតមេដឹកនាំកម្ពុជាម្នាក់នៅក្នុងរបបខ្មែរក្រហមដែលមានទូនាទីជាអតីតប្រធានរដ្ឋសភានៃរបបកម្ពុជាប្រជាធិបតេយ្យនិងជាអនុលេខាបកកុម្មុយនីស្តកម្ពុជាបន្ទាប់មកលោកនួនជាត្រូវបានខ្លាចជាជនជាប់ចោទក្នុងសំណុំរឿង002ជាមួយនឹងមេដឹកនាំខ្មែរក្រហម3រូបផ្សេងទៀតគឺលោកខៀវសំផនលោកអៀងសារីនិងលោកស្រីអៀងធីរិតដោយត្រូវបានតុលាការចាប់ប្រកាន់ពីបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងសឺណែវឆ្នាំ1949និងអំពើប្រល័យពូជសាសន៍ប្រឆាំងជនជាតិចាមនិងវៀតណាមប៉ុន្តែដោយសារតែជនជាប់ចោទ2នាក់គឺលោកអៀងសារីនិងលោកស្រីអៀងធីរិតបានស្លាប់មុនពេលសម្រេចទោសទើបសំណុំរឿង002នេះនៅសល់តែជនជាប់ចោទតែ2នាក់ប៉ុណ្ណោះគឺលោកនួនជានិងលោកខៀវសំផនអង្គជំនុំជម្រះសាលាដំបូងនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានបើកសវនាការជាបឋមនៅខែមិថុនាឆ្នាំ2011ហើយមិនយូរប៉ុន្មានសំណុំរឿង002ក៏ត្រូវបានបំបែកជាសំណុំរឿង2ផ្សេងគ្នាគឺសំណុំរឿង002 01និង002 02ការបំបែកសំណុំរឿង002នេះពីព្រោះតែទំហំនឹងបញ្ហាស្មុគស្មាញនៃដីកាដំណោះស្រាយនិងវ័យចាស់ជរារបស់ជនជាប់ចោទសំណុំរឿង002-01ត្រូវបានចាប់ផ្ដើមបើកសវនាការនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2011ដោយមានជនជាប់ចោទតែ2រូបគឺលោកនួនជានិងលោកខៀវសំផនសំណុំរឿងនេះប្រតិលើអង្គរតកម្មប្រចាំមនុស្សជាតិដែលតាក់ទងនឹងការផ្លាស់ទីលំនៅប្រជាជនដោយបង្ខំចេញពីទីក្រុងភ្នំពេញក្នុងខែមេសាឆ្នាំ1975និងការផ្លាស់ទីលំនៅដំណាក់កាលទី2ក្នុងតំបន់ផ្សេងផ្សេងទៀតចាប់ពីខែកញ្ញាឆ្នាំ1975នៅថ្ងៃទី7ខែសីហាឆ្នាំ2014លោកនួនជា
និងលោកខៀវសំផនត្រូវបានអង្គជំនុំជម្រះសាលាដំបូងរកឃើញថាមានភេរវកម្មចំពោះបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិហើយត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតចំណែកឯសវនាការជំនុំជម្រះលើសំណុំរឿង002 02បានចាប់ផ្ដើមនៅថ្ងៃទី17ខែតុលាឆ្នាំ2014សំណុំរឿង002 02គឺសំដៅលើការជំនុំជម្រះដំណាក់កាលទី2ប្រឆាំងនឹងលោកនួនជានិងលោកខៀវសំផនដែលត្រូវជំនុំជម្រះទៅលើបទចោទចំនួន8ករណីផ្សេងបន្ថែមទៀតលើសំណុំរឿង002 02ដូចជា1អំពើប្រល័យពូជសាសន៍ប្រឆាំងនឹងជនជាតិចាមនិងជនជាតិវៀតណាម2ការរៀបអភិពីពីដោយបង្ខំនិងការរំលោភសិទ្ធិសន្តិវៈនៅទូទាំងប្រទេស3ការបោះសម្អាតផ្ទៃក្នុង4មន្ទីរសន្តិសុខស21មន្ទីរសន្តិសុខក្រាំងតាច័ន្ទមន្ទីរសន្តិសុខអូកុនសៃនិងមន្ទីរសន្តិសុខភ្នំក្រោល5ការដ្ឋានសាងសង់ទំនប់1មករាការដ្ឋានសាងសង់ប្រលានយន្តហោះកំពង់ឆ្នាំងនិងការដ្ឋានលើកទំនប់ត្រពាំងថ្ម6សហករណ៍ត្រាំកក់7ការប្រព្រឹត្តមកលើពុទ្ធសាសនិកជនកម្រិតត្រឹមតែសហករណ៍ត្រាំកក់និង8ការកំណត់គោលដៅមកលើអតីតមន្ត្រីរបបសាធារណរដ្ឋខ្មែរការអនុវត្តនេះត្រូវបានកម្រិតត្រឹមតែសហករណ៍ត្រាំកក់ការដ្ឋានសាងសង់ទំនប់1មករាមន្ទីរសន្តិសុខស21និងមន្ទីរសន្តិសុខក្រាំងតាច័ន្ទប៉ុណ្ណោះបន្ទាប់ពីចំណាយអស់រយៈពេលប្រហែល4ឆ្នាំក្នុងការជំនុំជម្រះចំពោះសំណុំរឿង002 02ដែលសម្ដៅទៅលើការជំនុំជម្រះលើដំណាក់កាលទី2ប្រឆាំងជនជាប់ចោត2រូបគឺលោកនួនជានិងលោកខៀវសំផនអង្គជំនុំជម្រះសាលាដំបូងនៃតុលាការខ្មែរក្រហមបានសម្រេចកំណត់យុត្តិធម៌16ខែវិច្ឆិកាឆ្នាំ2018គឺជាថ្ងៃប្រកាសសាលក្រមសម្រាប់សំណុំរឿង002 02អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាយល់ឃើញថាលោកនួនជាត្រូវតែទទួលខុសត្រូវក្នុងនាមជាអ្នកដឹកនាំម្នាក់នៅក្នុងរបបខ្មែរក្រហមដែលបានប្រព្រឹត្តតាមគោលនយោបាយឧក្រិដ្ឋកម្មរបស់បក្សកុម្មុយនីដែលស្ថិតនៅក្នុងវិសាលភាពនៃសំណុំរឿង002 02លោកនួនជាត្រូវបានអង្គជំនុំជម្រះសាលាដំបូងនៃតុលាការខ្មែរក្រហមលើកឃើញថាមានភិរុតចំពោះបទចោទចំនួន3ក្នុងចំណោមបទចោទទាំង8គឺ1ឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិ2ការបំពានយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងសឺណែវនិង3ឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ជាចុងក្រោយអង្គជំនុំជម្រះសម្រាប់ប្រន្ទាទោសជនជាប់ចោទលោកនួនជាដោយសម្រាប់រួមបញ្ចូលគ្នានៅការប្រន្ទាទោសទាំងពីរក្នុងករណី002 01និង002 02ដោយដាក់ពន្ធនាគារអស់មួយជីវិតតែមួយក្រោយពិចារណាទៅលើការប្រន្ទាទោសដាក់គុកអស់មួយជីវិតចំពោះគាត់នៅក្នុងសំណុំរឿង002 01ទោះបីជាលោកនួនជាគឺជាឧក្រិដ្ឋជនក៏ដោយប៉ុន្តែគាត់ត្រូវបានមើលថែរក្សាយ៉ាងយកចិត្តទុកដាក់ពីគ្រូពេទ្យជំនាញរហូតដល់គាត់បានស្លាប់ដោយសារជំងឺនៅមន្ទីរពេទ្យរុស្ស៊ីនៅវេលាល្ងាចថ្ងៃទី4ខែសីហាឆ្នាំ2019